ngày và thời tiết đang ngày là gì? Birthday mẹ. Birthday mẹ. Đi đi cầm này. សំណាងល្អមានក្តីសុខអាចារ្យច្រើនសុភមង្គលមនុស្សល្អល្អអ្នកដែលមានបំណងអាក្រក់សូមឲ្យបងវិជ្ជាឆ្ងាយបើក្បោះវីដេអូនិយាយតាមត្រង់ហ្មងចង់អស់សំណោចនឹងវីដេអូដែលគេត្រៀមទុកប្តីខ្ញុំហើយនឹងយូរីរៀបចំកម្មវិធីដើម្បី surprise ខ្ញុំអើបើ surprise ខ្ញុំថាមិនម៉ាថតវីដេអូទុកផងអញ្ចឹងជាក់ស្ដែងវីដេអូគឺបានតែប៉ុណ្្នឹងឯងព្រោះអីលវលនៅវីវក់ជាមួយនឹងប្រុសស្អាតដល់អញ្ចឹងនឹងនិយាយថាមិនហើយវីដេអូជាក់ស្ដែងបានមកហិតហេតខ្ញុំថាឡាយតែបងប្រុសដេកតាមម្ចាស់ហាងក៏មិនលើកលែងដែរយូរីហើយនេះចាបានមកកប៉ិចដែរវគ្គគេតម្លាក់កាដូមករៀបចំឲ្យអោភ្លេចប្រាប់តអស់គ្នាចំពោះហាងដែលប្តីខ្ញុំរៀបចំធ្វើកម្មវិធីឲ្យខ្ញុំនឹងគឺហាងមួយឈ្មោះថាជួបបងប្អូនហាងនឹងទៅតបើកថ្មីហ្នឹងប៉ុន្តែមកហូបគឺឆ្ងាញ់ខ្លាំងហ្មងហ្នឹងហើយនឹងក៏មានមកហូបខ្មែរដែរបើនិយាយអខ្វក់ស្ដាប់ទៅសុំបីតថាសឡូមកជូក៏ខ្ញុំហត់អស់ពីចានដែរលោកទីមួយដែលជួបហាងដែលឆ្ងាញ់គ្រប់មុខហ្មងសំខាន់តម្លៃធូរថ្លៃបរិយាកាសអីគឺមកអែមហ្មងសុំបីបន្ទប់ VIP ក៏មានដែរសម្រាប់ភ្ញៀវ VIP របស់យើងហើយបន្ទប់ VIP របស់គេគឺមានលក្ខណៈខ្នាតធំហើយនិងខ្នាតតូចយាយនេះមានបាន sponsor ពីហាង Mareal ទេណាតតកន្លែងដែលខ្ញុំពេញចិត្តខ្លាំងបំផុតទើបខ្ញុំចៃរំលែកហើយចៃរំលែក free ទៀតតាឥឡូវកាត់មកការរៀបចំខ្លួនទៅកម្មវិធីហើយឈុតមុននឹងគឺជាឈុត Bang Bang ហើយនេះផងដែរគឺជាឈុតរបស់ Mamy ហើយ Mamy កាត់ឈុតចេញពីហាងណាមើលតែ logo page ទៅដឹងណាកន្លែងណាស្រួលស្អាតត្រូវចិត្តហើយខ្ញុំហត់ទៅតកន្លែងហ្នឹងទេណាមួយទៀតហាង Buta Fashion នឹងគឺកំងត្រូវ concept នឹងគឺខ្ញុំឲ្យប្រើកាយ salon មក makeup ឲ្យខ្ញុំតែថ្ងៃហ្នឹងរៀងប៉ះសំដីមួយគាត់ដែរហ្នឹងណាតែសារហ្នឹងខ្ញុំសូមទទួលកំហុសចោះទៅអស់គ្នាចាំមើលលទ្ធផលចុងក្រោយថាហេតុអីបានខ្ញុំទទួលកំហុសបើតាពីលៀបសានសរុំហើយតើអស់គ្នាឃើញជាក់ស្ដែងហើយមុខកឡូឡើងចាំងតែមាត់តាពីអត់ឈប់សោះមកដល់វគ្គដាក់ cushion សាហាវហ្គេខូខើហ្គេអាហ្នឹងបោះមកចាស់ brand ផ្ទាល់ហ្មងដល់វគ្គចុងក្រោយគឺឆ្កៀលយកមកខ្ញុំធ្លាប់ប្រាប់ចឹងមិនខ្ញុំគំរិះទេប៉ុន្តែរបស់ដែលល្អគឺខ្ញុំស្ដាយគុណភាពវាអញ្ចឹងខ្ញុំព្រើរហូតដល់ដំណាក់កាលចុងក្រោយខ្ញុំសរសើរខ្លួនឯងតើអ្នកនាងមកឆាក់ជីវិតខ្ញុំគឺយ៉ាងខ្ញុំព្រើរតែរបស់ខ្លួនឯងទេហើយព្រើរលក្ខណៈអស់សាច់ហ្មងតែកថាមើលទៅទរន្ទ្រាខ្លាំងពេកណាមួយកញ្ចក់ក៏ពាក់ហើយអញ្ចឹងក៏ដាច់ចិត្តថាយកអាថ្មីមកប្រើប្រាស់នេះគឺជា packaging ចុងក្រោយរបស់ cushion brand មីតើអ្នកនាងបើតែជម្រៅបោះ refill ដែលមានផ្ទុក cushion ក៏ធ្វើជ្រៅជាងមុនដែរតែធ្វើឲ្យអ្នកនាងមានភាពងាយស្រួលក្នុងការទុកដាក់និងការផ្ដិតយកសាច់ cushion យកមកតប់យាយចំទៅគឺផ្ដិតតែម្ដងប៉ុន្តែដាក់បាន4ប៉ក់ចំណាញ់រោបឲ្យព្រៀបផ្ទឹមពុំបានគុណភាពនឹងចំណោះអត់សមនឹងតម្លៃសោះនិយាយការប៉ិតវាប្រើបានយូរហើយសំខាន់ណាស្អាតខ្លាំងណាអ្វីដែលបងប្អូនគ្នាត្រូវចងចាំនៅពេលដែលប្រើ cushion នៅពេលដែលតប់តំមន់ថ្ងាស់ស្ពណ៌សងខាងហើយនឹងចកាបងប្អូនគ្នាអាចតប់ក្រាស់មកស្រឡាញ់តែតំមន់ដែលមានចលនាដូចជាកតុយភ្នែកកែមច្រមុះកែមមកហើយនឹងយើងក៏អាចជាបន្ថយមកតប់ស្ដាងស្ដាងបានព្រោះតំមន់ដែលមានចលនាបងប្អូនគ្នាដឹងស្រាប់ហើយអាចឲ្យមើលទៅតំមន់ហ្នឹងវាអត់ស្អាតស្អាតដូចគេតែតប់ហើយតើអស់គ្នាអើយមើលជ្រុងណាក៏ចាំងដែរហើយតើអស់គ្នាហេតុអីបានខ្ញុំរៀងប៉ះសំដីមួយគាត់ដល់តើអស់គ្នាឃើញគាត់ថែម្សៅផាត់ឲ្យខ្ញុំមកខ្ញុំធ្លាប់ប្រាប់គាត់ហើយថាខ្ញុំចង់ផាត់ cushion សុទ្ធតែគាត់ថាគាត់ចង់លេង color ភ្នែក color ថ្ពាល់ឲ្យដិតអញ្ចឹងគាត់ត្រូវបានជំទាស់ចិត្តខ្ញុំព្រោះធម្មតាយើងមិនខ្លាចបាត់បង់ភាព color របស់យើងតែថែម្សៅផាត់ពីលើវារៀងម៉ែតវាមិនមែនថែអត់បានទេវាថែបានហើយចំណងចំណូលចិត្តមនុស្សអត់ដូចគ្នាទេដល់ពេលដែលគាត់ថែមហើយគឺខ្ញុំអន់ចិត្តបាត់តែទោះបីជាថែមិនក៏នៅតែមុខមាត់ស្អាតដែរគ្រាន់តែថាវាកាត់បន្ថយភាពរលោងហើយតោះគ្នានឹងគាត់ធ្វើមកទៀតអត់គាត់ទៅទាញ cushion មកតាប់បន្ថែមពីលើឲ្យខ្ញុំអញ្ចឹងសរុបមកគឺវា3តង់ហើយខ្ញុំអត់គិតសាន់សរុបទៅដល់ពីក្រោមហើយខ្ញុំគិត cushion ហើយក៏ដាក់ម្សៅផាត់ពីលើហើយក៏ថែម cushion មកតង់ទៀតហើយខ្ញុំថាតើថែមញ៉ៃញ៉ៃក៏ម្សៅដឹងត្រូវអ្ហាថាអត់ទេក៏ធ្លាប់សាអើយតោះគ្នាឃើញមាត់ខ្ញុំឡើងងាប់ស្អីហេចាគឺកំពុងថាឲ្យយូរីនឹងឯងហើយខ្ញុំថាចេះវាមិនដាណាគេធ្វើអញ្ចឹងហេចុងក្រោយយូរីថាចាំមើលសិនណាអញ្ចឹងអីគិតមើល make up ឡើង3តង់ណា
តែសម្ាច់សមួរទៅវានៅភាពអលងចែងចាំងដែរតាហើយខ្ញុំក៏ចាំមើលដែរថាវាបែកម្សៅអត់អេសម្ាច់សមួរទៅគឺអត់បែកម្សៅទេហើយខ្ញុំម៉ែជាម្ចាស់ brand បងប្អូនអើយរឿង make up វាមិនបានសាប់ជ្រុងជ្រោយទេណាអញ្ចឹងទៅតែដឹងពី Yuri ដែរទេរឿងដាក់ cushion ពីលើម្សៅផាត់ពីលើហើយដាក់ cushion មកតាំងពីលើបានទៀតអីយ៉ូក៏ MM យ៉ាងហ្នឹងហើយបន្ទាប់មកគឺដល់វគ្គដែលខ្ញុំត្រូវធ្វើសក់ហើយបងប្អូន style សក់របស់ខ្ញុំគឺបានមកពីប្រអប់កដោដែលម្ចាស់ brand TDK ក៏ទិញឲ្យនេះខ្ញុំទៅបលេះតងការយកមកធ្វើម៉ូតសក់ហើយវាស៊ីជាមួយនឹងរ៉ូបហ្នឹងណាអញ្ចឹងពីអ្នកយូរីក៏នាំគ្នាច្នៃមកដល់ប្រស្វាមីខ្ញុំថ្ងៃហ្នឹងក៏ត្រូវទៅតប់ cushion ដូចគ្នានិយាយចាំសម្បីតម៉ាក់ខ្ញុំក៏ត្រូវទៅតប់ដែរហើយចំពោះភ្ញៀវដែលចូលរួមគឺដាក់លក្ខខណ្ឌទៀតតំណាងចាយចាយអ្នកប្រម៉ូតនិងភ្ញៀវកិត្តិយសហើយបានចូលរួមក្នុងកម្មវិធីទាំងអស់គឺត្រូវទៅតប់ cushion លើកលែងតែម្ចាស់ brand ដែលគាត់មានផលិតផលផ្ទាល់ខ្លួនទេដែលខ្ញុំអត់ឲ្យប្រើអញ្ចឹងក្នុងថ្ងៃគូកណាត់ខ្ញុំក៏មាន challenge នឹងដែរតើអ្នកនាងហើយនេះគឺជារូបដែលខ្ញុំត្រូវស្លៀកក្នុងថ្ងៃពិសេសរបស់ខ្ញុំចាំមើលមើលមុនស្លៀកខោសូមបន្ថែមចំណីស្បែកបន្តិចសិនអូយឲ្យតែខ្ញុំបានលាបអុកប្រាក់តើអ្នកនាងឲ្យស្រួលខ្លួនខ្លាំងណាស់ស្បែកយើងត្រជាក់ដូចខ្លាសេតកអញ្ចឹងហើយបពួកសាច់លេនេះគឺមិនមែនជាលេលីទេជាប្រភេទលេសុទ្ធដែលអាចផ្ដោសំណើមផ្ដោជាតិទឹកបានយ៉ាងខ្ពស់និងច្រោះស្បែកឲ្យថ្លាពីខាងក្នុងជាពិសេសអ្នកមានបញ្ហាកមរមាស់ស្ទះកូនរុនរោមរលាកកូនរុនរោមឬមានមុនខ្នងអាចប្រើប្រាស់បានពីព្រោះថាវាអាចសម្លាប់មេរោគនៅសតុបស្បែកខាងលើផងដែរដោយសារតែវាមាន UV កម្រិតខ្ពស់ដូច្នេះស័ក្តិសមបំផុតប្រើនៅពេលថ្ងៃតែខ្ញុំយកវាមកប្រើនៅពេលយប់ដែលសារតែនៅពេលដែលលាបលើស្បែកទៅវាចាំងចាំងអាលោងអាលោងអញ្ចឹងខ្ញុំចូលចិត្តឲ្យថតទៅឃើញស្បែកខ្ញុំអាលោងភ្លឺថ្លាម៉ាត់ហើយមានសំណើមកំឡុងពេលហ្នឹងមើលតែសកម្មភាពហើយនឹងទឹកមុខក៏ដឹងថាខ្ញុំកំពុងធ្វើអីដែរលក្ខណៈថាកឡូរៀងឡើងអញ្ចឹងណាអញ្ចឹងថារូបនឹងដាក់អញ្ចឹងចុះបងប្អូនអើយអ្នកជួយអន្តរាគមន៍ដល់2 3នាក់អើយមានការមូម៉ៅជាខ្លាំងដល់សម្រាប់សម្រួលថាស្លៀកបានហើយយើងក៏ចាប់ផ្ដើមចេញទៅកម្មវិធីមើលមើលខ្លួនឯងកុំអារីសាហាវហ្មងអូយមើលដឹងកូនមួយណាតោះគ្នាណាលែកអឡាក់លែកអឡាក់ហេបន្តែគេលែកលក់បែបហាឡានៅក្នុងឡាននិយាយថាភ័យអភ័យអលក្ខណៈថាយើងដឹងថាប្តីសប្រាយហើយនឹងក្តីប្រាថ្នារបស់យើងក៏ចិត្តបានសម្រេចចុះមានអារម្មណ៍ថាវារៀងផឺតផឺតរន្ធត់រន្ធត់ដែរអូយតោះគ្នាអើយមើលមុខព្រះស្វាមីខ្ញុំណែណែ challenge ផាត់ cushion នៅក្នុងកម្មវិធីខ្ញុំហ្នឹងมันធម្មតាណាខ្ញុំលើកលែងតែម្ចាស់ brand ដែលមាន brand តខ្លួនទេនឹងអ៊ំអ៊ំឬគាត់រៀងចំណាដែលគាត់ផាត់អត់កើតែបើភ្ញៀវផ្សេងផ្សេងមែនគឺអត់បានទេចាចូលទៅដល់ទីតាំងកម្មវិធីក៏ឃើញមនុស្សចាប់ផ្ដើមអ៊ូអអញ្ចឹងយើងក៏ចាប់ផ្ដើមចូលរួមថតរូបបដាបដាលេងសើចណាសម័យអ្នកឲ្យផ្កាហ្នឹងក៏ដឹងចិត្តដែរចេញមកគឺ sunflower ផ្កាជុករត់ហ្មងតែអ្នកខ្លះទៅក៏មិនមែនជុករត់ប៉ុន្តែគាត់ឲ្យជាផ្កាពណ៌លឿងដែលជាពណ៌ favorite របស់យើងអញ្ចឹងណាអ្នកនេះចាប់ផ្ដើមសង្កេតមើលអ្នកដែលគាត់ថតរូបជាមួយខ្ញុំនេះមួយនេះមួយតើពួកគាត់មុខរលងចាញ់ចាំងដល់កម្រិតណាហើយក៏លេខខ្វាត់ជួបម្ចាស់ brand TDK ចាបងស្រីហក់ខ្ញុំសិតថាគាត់ឈឺបានមកទេដល់ពេលឃើញមកឡើង surprise ហ្មងគាត់ជាម្ចាស់ brand ណាអញ្ចឹងកណៃលើកលែងចាប៉ុន្តែបងស្រីភីងភេងចាមើលតែមុខតើដឹងហើយ3អ្នកហ្នឹងគឺ cushion ទាំង3ម្ចាស់ brand កំាំងអញ្ចឹងហ្មងបីឲ្យពេលថតទៅយើងស៊ីកាមេរ៉ាក្លោចាញ់ចាំងទាំងអស់គ្នាធម្មតាតែមុខយើងស្អាតជាមួយស្រូងពីចងាយក៏នៅតែឃើញចាំងអុញបាក់ញ៉ៃតអ្នកបានប្រើបណ្ដឹងដូចដែលនិយាយអញ្ចឹងពួកគាត់កណៃលើកលែងព្រោះពួកគាត់ជាម្ចាស់ brand រៀងខ្លួនហើយគាត់ក៏មានកដោឲ្យខ្ញុំផងដែរខាងនេះគឺជាតម្លាងចៃចាយបាទមួយនេះវិញមែនគឺអ្នកប្រម៉ូតឈុតមុខហើយពេលមកហ្នឹងក៏ផាត់ cushion ដូចគ្នាគាត់មកប្រាប់ខ្ញុំថាចៃអើយខ្ញុំរហូតជុករត់អត់មានទេមានតែកន្លងបោកាឈូអញ្ចឹងក៏អញ្ចឹងហើយអញ្ចឹង
ហើយនេះចាតំណាងមីប៉ុណ្ណាណាចាយក product មីមកឲ្យមកចា brand មីវិញអីយេសំខាន់ឆ្លៀតសុកសិតពាកទៀតថាសុំមកមុខមកកេះមកវិញអាយយហើយប្តីខ្ញុំក៏ថាអូនឲ្យឈប់ផាត់ឲ្យបងទៅមុខបងចាំងពេកគេថាបងមិនមែនប្រុសទេហើយខ្ញុំក៏ថាលងចាំងខ្លាំងពេកបងបងរាប់អានគ្នាប្រអប់គាត់គេថាដូច Michael Jackson ថា Michael Jackson នឹងជាមុខសោះហោះទេប៉ុន្តែប្តីខ្ញុំសម្បល់គេឡើងចាញ់ចាំងមុខឡើងគីឡូស៊ីជាមួយនឹងពណ៌សាច់របស់គេនេះឥឡូវទាំងអស់គ្នាជួយមើលវិភាគប្តីខ្ញុំបន្តិចមើលប្តីខ្ញុំក៏នៅតែមិនអស់ចិត្តក៏ថាលងចាំងពេកហើយអូនអើយនេះដល់វគ្គខ្ញុំជាមួយនឹងម៉ានីតាមុខនេះមិនបាច់ចាំមើលក៏ដឹងថាប្រើ cushion ដូចគ្នាដែរសាច់មុខដូចគេបិទស្កុតពីលើហើយហ្នឹងចាំងជាងផ្លាស្ទិកទៀតណានិយាយមែនឲ្យតែថាបានដាក់ពីមុខនឹងឲ្យអួយមកហើយចំពោះភ្ញៀវកិត្តិយសផ្សេងផ្សេងទៀតហើយខ្ញុំនឹងនាំទៅអស់គ្នាទៅមើលពីទស្សនវិជ្ជាខ្លះខ្លះនៅក្នុងថ្ងៃកម្មវិធីរបស់ខ្ញុំផងដែរសន្ទុះធំមិញនឹងបែកញើសដល់ជោកចឹងហើយតតរូបអាប់ cushion ហើយយកប៉ងមកប្រដិតញើសហើយវគ្គនេះគឺជាវគ្គដែលយើងត្រូវកាត់នំតារៀបកាត់នំនឹងឯងឆ្លៀតគេមកកាក់ឲ្យកដោមកតាំងទៀតចឹងទទួលកដោសិនហើយមើលសាច់មុខអ្នកឲ្យកដោណែអាចឆ្ងល់ច្រើនឯងឲ្យតែតម្រង់បែបនឹងជាបំផុតពី cushion មិនទេថ្ងៃនោះដូចមិនសូវមានណាលេចធ្លោជាងណាទេបើស្បែកមុខសិតដូចគ្នាណោះវ៉ាន់តែមួយហើយបើមីអូននេះវិញឲ្យយកគេឡើងខ្ជូលថាគេ print ផ្ទាល់ដៃមកម៉ាមីប៉ាប៉ានឹងបែងបែងឥឡូវដល់ពេលវេលាដែលយើងត្រូវកាត់នំហើយអូយថ្ងៃនោះគឺនំច្រើនមែនតើអ្នកទាំងអស់គ្នាអើយពួកគាត់មកចូលរួមមិនត្រឹមមានតែកដោឯងអ្នកខ្លាំងគាត់មាននំមកផ្ទាល់ខ្លួនដល់តែអញ្ចឹងមានណាទៅពេលទៅកាត់នំចូលគ្នាផ្លុំចង់ហត់ផ្លុំទៀននេះមិនវល់ខ្ញាល់ដល់អ្នកនាងហើយនិយាយថាដើរផ្លុំទៀនដើរមកហត់តែក៏អរគុណអ្នកទាំងគ្នាសម្រាប់ក្តីសង្ឃឹមនៃការចូលរួមដ៏ច្រើនកុសកលថ្ងៃនោះមានអនុស្សាវរីយ៍ជាច្រើនដែលខ្ញុំនឹកស្មានអត់ដល់ខ្ញុំធ្វើវីដេអូនេះគឺរឿងវែងតិចដោយសារថាមានច្រើនតង់ហើយខាងនេះធីមជិញមកមកធីមធំទៀតហើយបន្តមកយើងដល់វគ្គបើកកាដូហើយបើងកាដូវិញតែអស់គ្នាចាតំបងគឺខ្ញុំអត់ចាប់អារម្មណ៍ទេស្មានតែដេកគាត់តាហើយណាមួយយើងមកចាប់អារម្មណ៍បើវាជ្រុងជ្រុងផ្ទាំងផ្ទាំងអញ្ចឹងអានេះនិយាយការប៉ិតមកទៅប្តីខ្ញុំជាអ្នករៀបចំសុតសានហើយមុននឹង unboxing កាដូយើងក៏ធ្វើការថតរូបជុំគ្នាបន្តិចហើយយើងក៏ត្រៀមខ្លួននៅក្នុងការទទួលសមាជិកថ្មីអូនកាលខ្ញុំនេះទៅភ័យពេកក៏ស្រែកយំត្មងក៏ដដែលជួបទស្សនភាពនឹងសលេងគេហូរខ្លាំងហើយប៉ែតប៉ោងផ្ទុះបាយតណាត់តណៃហើយសំខាន់ខ្ញុំមិនដឹងថាម៉ាក់មួយបេងបេងចូលទៅពួននៅគៀនឡានឹងតាំងពីកាលតែ unboxing កាដូប៉ាប៉ាសាប់តែចេញម៉ាម៉ាហើយនឹងបេងបេងមកចឹងទៅក៏នាំគ្នាលួងបន្តិចទៅឲ្យអូនសប្បាយចិត្តហើយបាត់យំវិញហើយមកស្ដាប់ប្តីជាយាកជូនពរបន្តិចគេណាអានិមន្តពូនេះក៏បានចាំអូយអញ្ចឹងទោះបីជាកដោនេះមានតម្លៃស្មើក៏ស្មើនឹងអូនដែរណាអើម៉ែអូនគ្រូ
អូនមកប្តីបញ្ជាក់ថាកាដូជីវិតអត់មានអីសំខាន់ជាងបេងបេងយើងតែស្មើនឹងជីវិតរបស់យើងទៅទៀតអីណែហើយខ្ញុំវិញហៀបនឹងថ្លែងអំណរគុណឲ្យតែកលីទៅឃើញអីក្រង់ទូរទស្សន៍ចា surprise មកទៅហឹងមានតាការលះបងធ្វើវីដេអូមួយនេះអត់ដឹងទៅធ្វើខុសមកលេងដល់ម្បានតែម្ដងហ្នឹងគេមានពាក្យច្រើននៅក្នុងចិត្តចង់និយាយប៉ុន្តែនៅពេលដែលជាយឺនទៅទៅចិត្តទៅដល់កូនហូតអត់ដឹងថាម៉េចបងនិយាយមានម្ដងជាយឺនស្គាល់ច្រើនមានតែអ្នកល្អមានតែអ្នកចូលមកដើម្បីដែរយកផ្សេងផ្សេងបន្តែគេចេញទៅវិញធ្វើអីជាចាប់ក៏ទៅចាំថាមិត្តចាស់ម្នាក់នេះនៅតែផ្សារចិត្តស្មោះត្រង់អូអរគុណលោកខាងដែលបានខាងសាមតិទីស្រីរបស់ខ្ញុំបានទទួលអរតម្រូវតែមកគោរពដល់គាត់បានយ៉ាងពេញលេញហើយសូមជូនពរអ្នកទាំងពីរឲ្យតម្លៃពីបែបទីរហូតទៅហើយខ្ញុំវិស័យសរីហើយអ្នកក៏គ្នាដែរក៏ជួយខ្ញុំអរគុណអ្នកអង្គមានចាអរគុណស្វាមីរបស់ខ្ញុំទេ
ម៉ាក់បែនអេតែមានអារម្មណ៍ដូចនេះពីការដែលខ្ញុំកើចឹងថ្ងៃខ្ញុំកើដំបូងទោះបីវាមានតម្លៃខ្លាំងប៉ុណ្ណាក៏វាមិនអាចកាត់ថ្លៃបានតែចំពោះអាចនិយាយបានថាទឹកចិត្តរបស់ស្វាមីរបស់ខ្ញុំដែរតែគាត់ជាដឹកបានហើយប្រពន្ធរបៀបផ្លៃណូហើយមួយទៀតគាត់ឆ្លែងគ្រូសេចាគាត់ធ្វើអីមួយគាត់គិតដល់កិត្តិយសគ្រូសេចាគិតដល់គ្រូសេដំបូងគេបងអស់ចាហើយពេលយើងមានថ្ងៃនេះចាអាចនិយាយបានថាគឺពួកយើងតស៊ូពួកយើងស្មោះត្រង់ចាចាយើងសូមតែយើងមកតាំងតែថាមកយើងពីគូការហងៃគឺអឺយើងមានសំខាន់មែនមែនកន្លែងនេះវិញគឺកាន់ចកោតឡើងមានតម្លៃដៃសោះវឡកម្មវិធីគឺសន្មតថាចាប់ប៉ុណ្ណេះហើយវីដេអូក្រោយគឺខ្ញុំនឹងធ្វើការ unboxing កាដូដែលភ្ញៀវកិត្តិយសទាំងអស់គាត់ឲ្យមកខ្ញុំខ្ញុំក៏អត់ដឹងថាជាអីខ្លះដែរអញ្ចឹងរង់ចាំទស្សនានៅវីដេអូក្រោយ